ខ្ញុំឃើញបងប្អូនអ្នកប្រជាធិបតេយ្យយើងមួយចំនួនដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យហ្នឹងណាវែកញែកណាណាវែកញែកមែនទេរឿងហ៊ុនសែនចូលជាមួយទូតមនសិការខ្មែរហ្នឹងវែកញែកណាហើយខ្ញុំទៅឆ្ងល់ទេសួរថាទូតមនសិការហ្នឹងខ្ញុំសូមបញ្ជាក់ហើយស្ដាប់ឲ្យច្បាស់ខ្ញុំអត់កាន់ជើងខាងទូតមនសិការទេណាគ្រាន់តែក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យត្រូវតែនិយាយការពិតហើយឲ្យអស់លោកដែលវាយទូតមនសិការឲ្យដឹងខ្លួនផងណាខ្ញុំសូមវែងនិយាយត្រង់ចេះខ្ញុំឃើញបងប្អូនយើងមួយចំនួនដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យរីកូនហ៊ុនសែនណាគាត់ឆ្ងល់ថាតើអលពូបិសាចប្រុសហ្នឹងឯងបានលេខអអអអហ៊ុនសែនហើយហេតុអ្វីទៅតេតើហ៊ុនសែនអីយើងកំពុងឡាយខ្ញុំដាក់សំណួរទៅអស់លោកវិញខ្ញុំប្រាប់បងប្អូនអស់លោកឲ្យខ្ញុំសូមបញ្ជាក់និយាយបានជំរាបសួរលពូខ្ញុំនិយាយមិនមែនបានអីពីលពូដេឡេអុយឬក៏លោកពូបីសាច់ប្រុសឬក៏សៃរតនាយមករៀលមកកាក់មកសេនសុបីហែកជា100ជំនាញក៏ខ្ញុំអត់បានដែរប៉ុន្តែខ្ញុំឃើញបងប្អូននេះវាអត់ប្រយោជន៍វាវេកទៅវេកញ៉ៃរឿងហ្នឹងណាខ្ញុំនិយាយថាផងហេតុអ្វីបានខ្ញុំថាអត់ប្រយោជន៍បងប្អូនណាសួរថាពេលដែលឡាយទៅនេះហ៊ុនសែនណាដើរចូលអន្តៈខ្លួនឯងដូចពាក្យចាស់បុរាណលោកពូថាដំរីជើង4គង់វាមានភ្លាត់អ្នកចេះស្ទាត់គង់មានភ្លេចហ៊ុនសែនអត់ដឹងថាគេកំពុងតែឡាយបាទជំរាបសួរណាមីងនៅពេលនោះពូបងបិសាចប្រុសគាត់តេចូលយើងគួរតែលើកដំកើងគាត់ណាហត់នឹងការបាត់បង់ហត់នឹងលើការប្រវត្តិសាស្ត្របាទកុំអានបងនិយាយចូលដល់ណាគួរតែលើកដំកើងគាត់ហើយមិនមែនតេចូលហ៊ុនសែននឹងបានពីរដងតាមម្ដងនឹងទេហ៊ុនសែនឃ្លាចោលអស់ហើយអត់មានលើកទី2ទៀតទេណាបាទជំរាបសួរបងស្រីហើយយើងកុំទៅច្នៃពួកគាត់ត្រូវតែលើកដំកើងអត់ទេបងត្រូវតែវិញនិយាយឲ្យស្ដាប់ព្រួយពួកអាអ្នកនៅជាអ្នកដែលតាំងខ្លួនប្រជាធិបតេយ្យមួយចំនួនវាល្ងងណាវាអត់ជុលខ្ញុំឃើញយូរលេងតែប្រហោបឯងហ៊ុនសែនមកវាយតែគ្នាអ្នកជាធិបតេយ្យដូចគ្នាឯងវាអត់មានដំណាញ់ត្រូវសម្រាប់ខ្ញុំត្រូវវិញនិយាយហើយបងប្អូនស្ដាប់ក៏ស្ដាប់មិនស្ដាប់ក៏មិនជាបញ្ហាដែរប៉ុន្តែត្រូវតែនិយាយណាបាទលពូអើលពូសេងរត់ណាក៏ចូលមកហើយបញ្ជាក់ដែរសួរខមមិនសួរថាអាចសំណាងកាណាដានិយាយពីរឿងហ្នឹងបានអីមករៀលអត់អត់ទេណាប៉ុន្តែយើងត្រូវបញ្ជាក់ឲ្យភាពស្មោះត្រង់ណាហើយអ្នកដែលវាយប្រហារហ្នឹងល្មមឈប់ទៅណាក្នុងចំនួនផ្ទាល់ខ្លួនយើងនិយាយរឿងចំនួនផ្ទាល់ខ្លួនទេណាយើងត្រូវវែកញែកឲ្យដាច់រវាងបញ្ហាតខ្លួននឹងរឿងជាតិឥឡូវខ្ញុំសុំចូលបន្តិចចុះខ្ញុំថាអត់ចង់និយាយប៉ុន្តែវាឈឺចាស់ពេកយើងបងប្អូនជុំជាតិតេតហ៊ុនសែននឹងបងប្អូនឃើញទេអ្នកប្រតិកម្មរបស់ហ៊ុនសែនចេញមកច្រើនណាស់អ្នកមុខលកាណាអ្នកមុខលកាហ៊ុនសែននឹងចេញមកប្រតិកម្មរឿងបិសាចប្រុសតេតហ៊ុនសែននឹងធ្វើឲ្យកូនហ៊ុនសែននឹងខឹងសម្បាធ្វើឲ្យហ៊ុនសែននឹងនិយាយតាមត្រង់ហ៊ុនសែនថាអាយុ80ធ្លាក់មកដល់ធំ73 74នឹងវាត្រូវចេះដោយវាពិបាកចិត្តវាឈឺចាប់អានោះយុទ្ធសាស្ត្រមួយល្អវាឈឺចាប់ណាវាឈឺចាប់ធ្វើឲ្យហ៊ុនសែនឈឺចាប់ហើយក៏បានលាតត្បាងពីការពិតនៃចរិតរបស់ហ៊ុនសែនឲ្យពលរដ្ឋរឹតដឹងកាន់តែច្បាស់អានោះវាចំណាញ់ណាវាចំណាញ់ខ្លាំងណាស់ក
ានមកពីបងស្រីសោមសុខាណាតាមវើសអាប់តែចឹងគេឆាទៅគេតែទៅហើយបើបងប្អូនចង់ធ្វើដូចទូទុំនៃសកាភេកនីមួយនីមួយចង់ធ្វើអអបានការតាក់ទាញឬបានការផ្ទុះចឹងអាចហៅលេខតែទៅហ៊ុនម៉ានីហ៊ុនម៉ាណិតហ៊ុនម៉ាណែតណាសរខេងទាបាញ់សក់អអអអអមកូនសរខេងសរសខាក៏បានដែរធ្វើដូចគេខ្ញុំគ្រប់គ្រងហើយបើបងប្អូនក្នុងភេកនីមួយនីមួយធ្វើដូចទូទុំនៃសកាអាសំណានកាណាដាចេញមកគ្រប់គ្រងណាចេញមកគ្រប់គ្រងពេញទាំងអត់ទៅប្រឆាំងអត់ទៅសរសេរឫគុណអត់ទៅវាយប្រហារអរគុណពូនិយាយតាមត្រង់ឈលលើសច្ចធម៌យុត្តិធម៌អត់ទៅវាយប្រហារទេលើកដំកើងនៃឯង 100% ព្រួយវាចំណេញមកដល់អ្នកប្រជាធិបតេយ្យយើងចំណេញមកដល់ពលរដ្ឋខ្មែរយើងចំណេញដល់ជាតិណាត្រង់ចំណុចហ្នឹងខ្ញុំនិយាយតាមត្រង់យើងមិនគួរណាគាត់បីទៅសរសេររមូលហេតុឫគុណអត្រង់ហ្នឹងដែរថាយើងស្អប់របបផ្ដាច់ការកុម្មុយនីស្អប់ហ៊ុនសែនស្អប់យួនប៉ុន្តែយើងរើសគោលនយោបាយរបស់យួនហ៊ុនសែនហ្នឹងយកមកវាយអ្នកប្រជាធិបតេយ្យអាហ្នឹងចង់វែកមុខពួកដែលអស់លោកតាំងខ្លួនជាអ្នកប្រជាធិបតេយ្យមកវាយអ្នកប្រជាធិបតេយ្យដូចគ្នាណាដើម្បីផលប្រយោជន៍គេល្បីជាងអញគេមានអ្នកគាំទ្រជាងអញបើចង់ល្បីដូចគេត្រូវតែរកចំណុចធ្វើមិនឲ្យកើតជាងគេណាបាទមានសួរបងបានមកពូចំណេញច្បាស់ខ្ញុំយកមកនិយាយខ្ញុំឃើញអស់លោកមួយចំនួនលោកពូគាត់ជាអ្នកប្រជាថាតៃគាត់ទៅវាយគាត់ទៅហីគុណខ្ញុំប្រាប់តាមត្រង់បងប្អូនរឿងដែរចំណេញយើងកុំវាយណាទោះបីក្នុងចំនួនបុគ្គលក៏ដោយហើយត្រង់ចំណេញខ្ញុំសូមសំដាស់ស្មារតីអស់លោកដែលតាំងខ្លួនហ្នឹងខ្ញុំសំរាំងស៊ីនិយមថតរូបជាមួយមូសហួរអេងចៃអៀងសំរាំងស៊ីថតអើយថតប៉ុន្តែអស់លោកមានស្ដាប់ពីជួអាស៊ីសេរីហេប្រើខួរគិតផងផងចំណុចខ្ញុំប្រាប់អស់លោកដែលគ្រប់គ្រងសំរាំងស៊ីប្រើខួរគិតសំរាំងស៊ីនៅពេលដែលលោកពូជន់ចាត់បត់សួររឿងបញ្ហាហ៊ុនសែនប្តឹងគាត់ឲ្យទៅបំភ្លឺនៅតុលាការចាំណាចូលស្ដាប់វិទ្យុអាស៊ីសេរីឲ្យច្បាស់ហើយចាំហាមាត់ថាខ្ញុំសំរាំងស៊ីនិយមណាកុំបានទៅថតហូបកុំបានទៅគាត់ធោះតាមាត់លោកប្រធានសំរាំងស៊ីលោកមានប្រសាសន៍ថាលោកជុនច័ន្ទបតកុំយករឿងបុគ្គលមកលីឡំជាមួយនឹងរឿងជាតិស្ដាប់ប្រើខួរគិតឲ្យបើកភ្នែកមើលបើកត្រចៀកស្ដាប់ណាកុំយករឿងបុគ្គលមកលីឡំជាមួយនឹងរឿងជាតិប្រាំទៅអាតាំងខ្លួនជាសំរាំងស៊ីនិយមណាអួតប៉ុន្តែយកអាកំណត់អាយកអាកំណត់ស្មុគគ្រប់មកវាយប្រហារគ្នាឯងណាលោកប្រធានសំរាំងស៊ីគាត់បានបញ្ជាក់ក្នុងវិសុអាស៊ីសេរីថាកុំយករឿងបុគ្គលមកលាយឡំជាមួយនឹងរឿងជាតិស្ដាប់ហ៎ណាអញ្ចឹងរឿងអស់លោកមិនត្រូវជាមួយអ្នកនេះកុំយកមកលោកឡំហើយគេបានបញ្ជាក់អីតាថាសោមសុខាឆាតទៅគេឆាតលុំទៅឲ្យតែចឹងវាជាប់នឹងកុសលសខាបានលុបដល់ចឹងទៅគេមិនយករូបភាពតែទៅហ៊ុនសែនទេហ៊ុនសែនក៏អត់ដឹងថាទូទុំនៃសកាកំពុងតែឡាយទេឃើញទេហើយសួរថាវាចំណាញ់ឬក៏ខាតមើលអស់លោកដែរវាយទូទុំនៃសកាហើយខ្ញុំសូមនិយាយបញ្ជាក់ទៀតខ្ញុំអត់កាន់ជើងទូទុំនៃសកាទេណាប៉ុន្តែគ្រប់គ្រងនៅការធ្វើជាមួយនឹងហ៊ុនសែនថ្ងៃមុននេះ
ដែលលពូបិសាចប្រុសគាត់ចាញ់ទៅវាយដាក់ចំចំហ្នឹងល្អគាត់ធោណាក្នុងនាមខ្ញុំជាយុវជនខ្ញុំគាត់ធោធំណាស់ហ្នឹងហើយអស់លោកមួយចំនួនចេះចោលថាគេនេះក្បត់ជាតិគេនោះអាយ៉ងយួនអាយ៉ងអីហើយអាយ៉ងយួនមិនបងប្អូនបែងចែកគេបានថាដូចបែងចែកដាច់រវាងអាយ៉ងហើយនឹងជាតិអ្នកបម្រើជាតិទៅកោណាឥឡូវដូចពាក្យចាស់បុរាណថាថ្ងៃមកកធក់ស្អុយទាំងអស់បងប្អូនគួរតែបោះពាក្យនឹងចោលទូទួមនៃសកាថ្មីថ្មីនេះមានអ្នកមីងម្នាក់គាត់ទៅគាត់ទៅអាអ្នកផ្សេងគេនៅតាណាអ្នកផ្សេងទៅតាគេនៅធ្វើតាមិនមែនថ្ងៃមួយស្អុយទាំងអស់ហ่าនៅថ្ងៃល្អចឹងឧទាហរណ៍ឃើញថ្ងៃមួយអូសុំមកទូណាសុំ20ទូលុយដុល្លារហ្នឹង1000ដុល្លារហើយលុយមកសន្លឹកប្រឡាក់អាចសុំ20ទូប្រើពីអាចសន្លឹកប្រឡាក់អាចអញ្ចឹងបងប្អូនបោះលុយនឹងចោលមិនអាចរឿទេណាមើលសួរបងប្អូនលុយ1000ដុល្លារហើយ100ដុល្លារនឹងវាប្រឡាក់អាចយើងនិយាយពាក្យអក្រក់ស្ដាប់អញ្ចឹងបងប្អូនអត់យកទៅលៀងឬក៏អត់ដកអខូនលុយវត្តចោលទៅយកអា999ដុល្លារយកមកប្រើឯងពូនៅក្នុងការឡាយនោះដែរពេលដែលបិសាចប្រុសខជួបហ៊ុនសែនខ្ញុំបានមើលតាលពូខ្ញុំបានមើលណាអញ្ចឹងបងប្អូនអត់យកអា999ដុល្លារអត់យកអា990ដុល្លារមកចាយឯងហ៎បងប្អូនអីក៏ល្ងងហ៎ទូបីបិសាចប្រុសឬក៏ក្នុងទូទួមនេសការនឹងគេទៅចោះចូលជាមួយហ៊ុនសែននៅពេលខាងមុខក៏ដោយណាប៉ុន្តែបច្ចុប្បន្ននេះវាចំណេញដល់យើងត្រូវយល់ណាយើងត្រូវគួរគិតណាអ្វីក៏ដោយដែលចំណេញដល់អ្នកប្រជាធិបតេយ្យគាំទ្រទៅណាខ្ញុំគាំទ្រប៉ុន្តែខ្ញុំមកដល់ថ្ងៃមុខទៅទៀតលពូបិសាចប្រុសឬក៏លពូសែងរដ្ឋាឬក៏អុយលលែគាត់ទៅប្រជាជនខ្ញុំមកដល់ទេព្រួយពេលវេលាជាអ្នកកំណត់វាមិនអាចយើងទៅកំណត់បានសំបីគ្រូទាយលីសម៉ែតគ្រូមីរបស់ហ៊ុនសែននឹងទាយមិនដឹងខ្លួនឯងថាអញទៅហ៊ុនសែនធ្វើស៊ីផងណាសំបីលីសម៉ែតមិនដឹងធ្វើដល់គ្រូមីរបណ្ឌិតតងនៅទាយឲ្យហ៊ុនសែនដូរខែឆ្នាំឲ្យហ៊ុនសែនទៅមិនដឹងថាហ៊ុនសែនធ្វើស៊ីគាត់ផងហើយចូលតង្វាន់យើងស្អីគេគ្រូទាយចាំអ្នកសាមញ្ញហ្នឹងអត្រាចំណាយនឹងបងប្អូនណាបាទបងប្អូនយកពេលវេលាទៅវែកញែករឿងបិសាចប្រុសនឹងទូទោមនៃសការខ្មែរហ្នឹងណាទៅវែកញែករឿងដាក់ខ្ញុំដាក់ប្រធានបទនេះរឿងថៃយកកោះគុកឥឡូវថ្មីថ្មីទៅបងប្អូនយើងឆាតមកដី50គីឡូយួនដំណើរនៅខេត្តមណ្ឌលគិរីយួនយកហើយចុះបើយើងជាអ្នកជាថាបតៃយកទៅវែកញែករឿងហ្នឹងទៅវាមិនចំណាញ់ចាំបាច់ឯងមកវែកញែករឿងដលេអុយរឿងទូទោមនៃសការហ្នឹងធ្វើអីតើតើអ្នកឯងវិញញាញក្នុងន័យអីហើយវាចំណាញ់មកដល់អ្នកវិជាថាបតៃអត់ខ្ញុំសួរតាមផងខ្ញុំនិយាយរួមមកគាត់ទៅទូទំនៅសកាអចូលខទៅហ៊ុនសែនហ្នឹងណាខ្ញុំបានសិក្សាជាមួយបងប្អូនយើងទាំងក្នុងប្រទេសនិងក្រៅប្រទេសមតិ10អ្នកគាំទ្រក្នុងបងបានខ្ញុំយកមកនិយាយវាល្អវាបញ្ជាក់ពីសារធាតុរបស់ហ៊ុនសែនហើយវាមិនអាចមានលើកទី2បិសាចប្រុងខទៅហ៊ុនសែនទៀតទេវាក៏មិនមានលើកទី3ដែរណាវាមានតែមួយលើកហ្នឹងទេឃើញគ្រាន់តែវាយចំចំណុចទៅពួកហ៊ុនសែនមកប្រតិកម្មពេញហ្នឹងឯងវាចំណាញ់ហើយបើអស់លោកណាខ្លះមានរឿងតំណបុគ្គល
ទុកដោយឡែកណាយើងធ្វើដើម្បីជាតិយើងទាំងអស់គ្នាណាសូមកុំបង្កើតផេកដើម្បីបានភាពល្បីល្បាញណាហើយមិនគាំទ្រអញហើយមិនជាក្រុមអញហើយមិនចូលឡាជាមួយអញហើយមិនក្រុមអញហើយអួតខ្លួនថាអ្នកប្រជាធិបតេយ្យកុំកាន់អាចារ្យចឹងបើពាក្យប្រជាធិបតេយ្យគឺបើកលំហបើកចិត្តឲ្យទូលាយទទួលយកនឹងមតិរិះគន់ដើម្បីស្ថាបនាណាអ្នកប្រជាធិបតេយ្យមិនមែនបង្កើតពេកអ្នកប្រជាធិបតេយ្យប៉ុន្តែអញមិនចូលឡើយហើយមិនកងអញអញត្រូវទៅវាយអញទៅបង្កើតអខោណាមកទៅវាយហ៎ឯងអានោះវាអត់ត្រូវទេក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យយើងបើកលំហសេរីទៅណាវាយវាយហ៊ុនសែនមករត់មកវាយគ្នាឯងឃើញឥឡូវវាកំពុងពលអាលូក្បាលនៅកាណាដាផងអាលូក្បាលនៅអាមេរិកផងអាលូក្បាលនៅជប៉ុនផងហើយពលរដ្ឋខ្មែរក៏ទៅយើងនិយាយខ្លីហើយយើងអស់លុកស្រីដាំងក្នុងប្រទេសក្រក្នុងប្រទេសក្រអស់ក្នុងប្រទេសក្រហីបើអានៅក្រៅប្រទេសវាលូក្បាលល្អណាស់វាស្គួរតែជាហ្នឹងឲ្យក្រហ្មងហើយបើអាក្នុងអាក្រៅប្រទេសក៏វាយគ្នាឯងហ្នឹងបងប្អូនមើលទៅវាអត់ចំណេញទេខ្ញុំនិយាយមិនកាន់ជើងទូទៅនៅសកាទេហើយគេក៏មិនដែលឲ្យលុយខ្ញុំឧបត្ថម្ភដែរប៉ុន្តែយើងឈរនៅលើសច្ចធម៌យុត្តិធម៌ណានិយាយការពិតមកបងប្អូនអារឿងណាមិនចំណេញដល់ជាតិសុំគុំនិយាយណាណាបងប្អូនគុំនិយាយអីសោះហើយអារឿងលើកដំកើងពួកលូកក្បាលគុំយកទៅថតគុំយកទៅវែកញ៉ៃទៀតឲ្យវាទៅចោះអាមនុស្សអត់តម្លៃហ្នឹងយឺនទៅវែកញ៉ៃទៅស្អីបើយើងនៅបន្តវែកញ៉ៃនឹងពួកអាលូកក្បាលហ្នឹងវាត្រេករិះពីដល់ឡើងហើយយើងអត់មានដឹងណាស់ហ៎តែបញ្ហាកម្ពុជាយើងយ៉ាងម៉េចយួរដំកើងព្រំដែនមក50គីឡូទៀតហើយនៅរំដោគិរីរតនគិរីកោះកុកគេលើកទាត់ទៅដាក់ហើយយើងវែកញ៉ៃអាហ្នឹងទៅវាចំណាញ់ជាងណាគុំវែកញ៉ៃអារឿងអត់បានការហ្នឹងខ្មែរខ្មែរវាល្មមភ្ញាក់ខ្លួនហើយតើពេលណាបានខ្មែរភ្ញាក់កំណើតចេះសាមគ្គីគ្នាអាលិចគេយកកោះអាកើតគេយកដីអាលិចគិតអីតាំងខ្លួនជាអ្នកប្រជាធិបតេយ្យបែរជាវាយគ្នាឯងបែរជាច្នៃគ្នាឯងអញ្ចឹងអ្នកប្រជាធិបតេយ្យយ៉ាងម៉េចហាគ្រប់គ្រងសំរងស៊ីអត់មានមើលសំរងស៊ីទេថតរូបមួយមួយសហួរគិតតែវាយមួយសហួរអានឹងនិយាយរឿងអានៅមួយនៅករ៉េអញ្ចឹងណាមូសហួរបកាប់ចោលណាអ្នកប្រជាធិបតេយ្យគាត់ទៅទៅចូលរួមបាតកម្មនៅករ៉េថ្ងៃមុនថតរូបជាមួយគាត់បែរជាបោះមករិះគន់ថាតាចោលណាប្រជាធិបតេយ្យបានជោគជ័យបងប្អូនរងចាំមើលងអស់គ្នាវាឈួតអញ្ចឹងបងប្អូនវាចេញមកតបែកបែកចេញមកតភ្លាវភ្លាវមិនសុខមិនសុខអស់លោកគ្រូក្បាលគ្រូក្បាលនេះមានបញ្ហាមែនណាបានវាចេះចេញមកតែភ្លឺអញ្ចឹងណាបានវាចេះចេញមកតែស្គួតអត់ចេះស្រឡំអីអង្គគេអញ្ចឹងណាមើលខ្ញុំសួរអស់លោកហើយអស់លោកបរោះវាយបរហាគ្នាអីវាបានអីមកវិញណាខ្ញុំមកវាយបរហារោមមុខឃើញដូចខ្ញុំវាយពួកអាលូក្បាលនៅក្នុងប្រទេសខ្ញុំអត់ខឹងទេព្រោះពួកហ្នឹងវាលូក្បាលមែនដូចសុនឆៃសុនអីហ្នឹងវាលូកក្បាលវាអត់ខុសមែនណាពួកហ្នឹងវាលូកក្បាលវាបានលៀបសការៈពីហ៊ុនសែនយើងវាយវាអត់ខុសទេព្រោះយើង
មានផលតាមប្រកបហើយបើនេះយើងអត់មានផលតាមប្រកបគ្រាន់តែជាការសង្ស័យយើងទៅវាយគេអារឿងមានប្រយោជន៍វាអត់និយាយបែរជាមកវិញនិយាយអារឿងអត់ប្រយោជន៍ខ្ញុំប្រាប់បងប្អូនណាខ្ញុំបញ្ជាក់ពីរឿងបិសាចប្រុសសួរហ៊ុនសែនហ្នឹងណាខ្ញុំគាំទ្រពេញទៅវាល្អមែនតើវាល្អណាហើយចឹងផេកដែលអស់លោកចង់បានភាពល្បីល្បាញដូចទូទាំងនេសការខ្មែរហ្នឹងណាសុំធ្វើដូចគេទៅណាឥឡូវហ៊ុនសែនបាត់លេខឲ្យខចូលខទៅទាបាញ់ណាប្រាក់ទាបាញ់ចេះទាបាញ់ហ่ะខៃលោកក្រសួងការពារជាតិហ่ะទាសៃហាចំថៃយកកោះគុកមិនអត់ចាញ់តបចឹងពងឡាយនឹងខដូចគេចឹងអាហ្នឹងក៏ផ្ទុះដែរណាក៏ផ្ទុះដែរមកចង់ល្បីដូចគេហើយមានអ្នកខ្លះគេខមមិនគេផត់ហ่ะរឿងអុកទូចដោះស្បែកជើងគប់ហ៊ុនសែនមិនល្បីដោយហ៊ុនសែនចូលឡាយអូលួយលោកទៅលើកពីណាពីណីមកវែកញែកម៉េចអស់លោកឯងហ្នឹងណាទៅវែកញែកយ៉ារឿងអត់ប្រយោជន៍សួរថាការលពុះអុកទូចគប់ហ៊ុនសែនដោះស្បែកជើងហ្នឹងរឿងពីរហ្នឹងវាល្បីដូចគ្នាណាល្បីដូចគ្នាមិនអត់ល្បីណាច្បាស់ខ្ញុំថាអស់លោកមិនមានរឿងទំនាស់ផលប្រយោជន៍អត់ពេញចិត្តអ្នកណាក៏ដោយយើងកុំប្រចាញ់ឲ្យយើងអ្នកប្រជាថាបតៃប៉ុនកាត់មកឈាមទៅណាវាខ្មាស់គេណាអស់លោកកុំប្រខាំគ្នាឯងឯងខ្ញុំប្រើពាក្យប្រខាំហ្មងណាឈប់មិញឈប់អាវត្តធរហ្នឹងខ្ញុំជាអ្នកប្រជាថាបតៃខ្ញុំសំរាងស៊ីនិយមប៉ុន្តែមកតែកំតិចគ្នាឯងកុំបង្កើតភាពឈឺចាប់ឲ្យអ្នកគេស្មោះត្រង់នៅក្នុងអ្នកប្រជាថាបតៃមិញឈប់ទៅណាបញ្ឈប់ទៅវាល្មមហើយមិនថាអ្នកនៅកាណាដានៅណាណីទេទូទាំងពិភពលោកឲ្យតែមានខ្មែរណាបញ្ឈប់ភាពបង្កើតភាពឈឺចាប់ឲ្យគេអ្នកប្រជាធិបតេយ្យគេស្នាជាតិពិតប្រកបទៅណាបើអស់លោកចង់លក់ក្បាលឲ្យគេលក់តាមត្រង់ទៅគេអត់ហាមអត់ខត់ទេណាកុំញ៉ែញ៉ៃមួយគេអីកុំធ្វើចឹងឯងណាបញ្ឈប់ទៅណាបងប្អូនជំនឿខ្ញុំនិយាយនេះមិនមែនកាន់ជើងខាងទូទាំងនៃសកលមិនមែនអើម៉ាយខ្ញុំទេនិយាយតាមថយឮដល់កំខឹងឯងណាខ្ញុំនិយាយការពិតទេអ្វីដែលចំណាញ់ចាំយើងនិយាយអ្វីដែលមិនចំណាញ់កុំនិយាយខ្ញុំឃើញបងប្អូនយើងអ្នកប្រជាធិបតេយ្យមួយចំនួនវែកញើចអារឿងអត់បានការណាឥឡូវខ្ញុំចូលប្រធានបទតែម្ដងទៅបើបងប្អូនដែលប៉ិនវែកញើចឹងគួរតែវែកញើរឿងនេះថៃយកកោះគុកហើយចូលមើលភេកអាដាមអ៊ុំសំអាងណាចូលមើលនឹងភេកនឹងអាដាមអ៊ុំសំអាងណានឹងដឹងហើយយកការបង្ហោះរបស់អាដាមអ៊ុំសំអាងមកវែកញើអានឹងវាចំណាញ់បើយងតាមភ័យអាយដល់អ៊ំសំអាងគាត់ប្រហោះជារឿយរឿយមកខ្ញុំតាមបានមើលណាឥឡូវនេះថៃគេបញ្ជូនតបតែដាក់នៅលើកោះគុកហ៎តែអរដ្ឋាភិបាលយើងនេះអាព្រឹត្តិការណ៍ថ្ងៃ18សីហាវាបញ្ចេញតបមកច្បាំងជាមួយខ្មែរដល់បរទេសគេឈ្លានពានទឹកដីគេស្កាត់តបនៅឆឹងអានឹងយើងវិញយកតើមូលហេតុអីបានហ៊ុនសែនមិនហ៊ានបញ្ចេញតបការពារទឹកដីអ្ហ៎ឥឡូវថៃកែដាក់ដីនៅមណ្ឌលគិរីយួនយកមិនបានឥឡូវគេបោះពងមកថា50គីឡូហើយដែលយួនចូលយកហេតុអ្វីហ៊ុនសែនមិនបញ្ចេញតបគ្រាន់តែពលរដ្ឋប្រកាសមិន
CLV ត្រៀមធ្វើបាតកម្មហេតុអ្វីក៏ចេញតបការពារគាត់អ៊ីមគាត់អ៊ីយូមនីនឹងបងស្បាក់ខ្ញុំសួរបងតើបងប្អូនមើលទៅណាយើងមើលទៅក្នុងភេកអាដាមអ៊ុំសំអាងតំបន់ត្រួតស៊ីគ្នាដែលបារាំងគូឲ្យណាថៃគ្រប់គ្រងតែ 1/3 ទេតែកម្ពុជាគ្រប់គ្រងបាន 2/3 ណាបញ្ជាក់ឲ្យច្បាស់ណាកម្ពុជាគ្រប់គ្រងបាន 2/3 នៅលើតំបន់ត្រួតស៊ីគ្នាហ្នឹងយោងតាមភេកអាដាមអ៊ុំសំអាងគាត់បានបង្ខំជាសាធារណៈប៉ុន្តែអស់លោកអត់មានយកចិត្តទុកដាក់តាមណាទេណាអត់មានទៅលើកតម្កើងអាដាមអ៊ុំសំអាងលើកទឹកចិត្តគាត់ទេណាបែរជាទៅលើកចិត្តពួកអាលូក្បាលអត់ប្រយោជន៍បែរជាទៅវែងនិយាយតែរឿងគេខលទៅហ៊ុនសែនព្រៀនប្រើខួរគិតតិចមើលមួយមួយកម្រិតវត្តធរចេះកម្រិតវត្តធរល្អប៉ុន្តែការគិតនឹងទស្សនៈនោះដូចវាអន់រយៈពេលហ្មងខ្ញុំនិយាយតាមធម្មបងបានទៅបើភ្លឺយើងឈប់ធ្វើទៅហើយឈប់តាំងខ្លួនជាអ្នកជាថាបតៃទៅណាយើងមើលទៅដែនដីយើងឯងត្រូវបានបរទេសអង្កលអើយើងគិតម៉េចយើងរួមគ្នាផុសសំបីតែអស់លោកធ្វើវីដេអូគាំទ្រខ្ញុំនិយាយពីពាក្យណាអ្នកនៅក្នុងប្រទេសនិងអ្នកនៅក្រៅប្រទេសអ្នកនៅក្នុងប្រទេសខ្ញុំអត់និយាយទេព្រួយនៅឲ្យស្ងៀមរឿងលោកប្រធានប្រកាសចលនាតស៊ូរំដោះជាតិណាអ្នកនៅក្នុងប្រទេសគាត់មានគំនិតអញ្ចឹងអ្នកនៅក្រៅប្រទេសតើអស់លោកមួយណាចេញធ្វើវីដេអូនៅហ៎សំរងស៊ីនិយមចាញ់នៅសុំកុំធ្វើនយោបាយទុកផ្លូវក្រោយផ្ញើទៅអស់លោកដែរជាអ្នកប្រជាធិបតេយ្យមកដល់ទឹកដីកាណាដាអាមេរិកអូស្ត្រាលីបារាំងហ្នឹងសុំកុំធ្វើនយោបាយទុកផ្លូវក្រោយណាមិនហ៊ានមាត់មិនហ៊ាននិយាយស្ដីទុកផ្លូវក្រោយដើម្បីចរចាជាមួយនឹងហ៊ុនសែនដើម្បីជាធ្នូដកដូរវើទៅកម្ពុជាវិញយល់ពីហ្នឹងទេណាសុំកុំធ្វើនយោបាយអញ្ចឹងសុំកុំធ្វើនយោបាយទុកផ្លូវក្រោយបើចូលតាំងជាអ្នកប្រយុទ្ធប្រយុទ្ធឲ្យអស់មើលបើចូលតាំងខ្លួនជាសំរងស៊ីនិយមមើលសំរងស៊ីប្រយុទ្ធដល់ដំណាក់កាលណាហើយហើយចុះហេតុអីយើងចូលចិត្តធ្វើនយោបាយខ្ញុំសំរងស៊ីខ្ញុំខ្ញុំជាតែទៅសុំបីតែចេញវីដេអូគាំទ្រចលនាប្រជាធិបតេយ្យខ្ញុំមើលក្នុងបណ្ដាញសង្គម TikTok Facebook ដល់តាន់ឃើញសុទ្ធហើយក្នុងផេកអស់លោកមួយចំនួនអត់តាន់ឃើញសុទ្ធហេតុបីអត់ហ៊ានណាខ្លាចមែនមើលអស់លោកខ្ញុំនិយាយតាមផងខ្ញុំគ្រប់គ្រងពេញទាំងតែមើល TikTok ខ្ញុំអត់4K ណា 4K បោះតំបានមួយថ្ងៃជាងហ្នឹងអ្នក follow អ្នក like ខ្ញុំអត់បានតិចហ៎ណាខ្ញុំនិយាយមួយទេខ្ញុំធ្វើវីដេអូហ្នឹងក្នុង page ខ្ញុំបោះទៅវាជាប់បំរាម page ហ្នឹងពួកហ្នឹងវាចូលបដិងជាប់បោះនេះអញ្ចឹងខ្ញុំដាក់ក្នុង TikTok បងឃើញបងប្អូនយើងចូលលេង TikTok ច្រើនគាត់បានជួយ follow ជួយឲ្យមេដៃបានច្រើនណាសូមអរគុណមែនទេ
អញ្ចឹងបងប្អូនជនជាតិអ្នកនៅក្រៅប្រទេសអស់លោកបានមកដល់ប្រទេសជាថាតែអស់លោកគួរតែធ្វើសកម្មភាពខ្លះថាសូមកុំធ្វើនយោបាយទុកផ្លូវក្រោយណាលួចស្ងាត់ស្ងាត់ទៅចរចាជាមួយគេហើយអួតខ្លួនជាអ្នកប្រជាធិបតេយ្យវាអត់ណាពេលនេះជាពេលអីបើយើងមិនរួមគ្នាគិតប្រជាណាតើជាតិយើងទៅជាយ៉ាងណាកិច្ចព្រមព្រៀង23ដុល្លារក្រុងប៉ារីសក៏មានហេតុអ្វីយើងមិនហ៊ាននិយាយមិនហ៊ានណាឥឡូវនេះអាកើតក៏យកដីអាលិចក៏យកបែរជាអាកដានេះកំពុងតែលិចលង់คลิ้งคลองคลิ้งคลองอากดาถ้าบ้านอกญาพลอนใดถ้าบ้านอกญาช่อบ้าวบ้าวลุยถ้าบ้านอกบุโอนสานกับบำพลายเพลชื่อให้อาสองคางยังกี่เยอะกอกกุ๊กแต่ในการพิจารณาไปห่างเก้ายุ่นโยยังมือเตอร์ให้ยื่นตัวสินค้าตะโกได้ละชาในอย่างไหมกองตัวก็มันเห็นประจังอวดสตาเบอามาภัยมุยสตาสำนักเมฆรอเปเกลมกาลพร้อมได้จะโยดแดงก็สงัดเอาชั่งมันเห็นประจังตัวให้อวดครัวนักสนายหาเจียนมันเอาบัตรตึกในกรรมเจียนสมใบมุยลิมาអឡាយើងថាដែងកកថាកងទ័ពយើងមិនសៅជាងគេជាប្រទេសជិតខាងចុះច្បាប់អន្តរជាតិមានទេហ៎ច្បាប់អន្តរជាតិមានមិនគិតទៅប្តឹងទៅតុលាការក្រុងឡាអេដោយការរឿងព្រះវិហារទៅហេតុអ្វីមិនធ្វើអញ្ចឹងបែរជាសងំស្ងៀមនៅគិតកំតិចអ្នកជាថាតៃខ្លួនឯងជាផ្សេងផ្ញើទៅពួកអត់កាត់មុខក្រាបប្រជាជនផងពួកឯងចាញ់មកគាំទ្រគ្រប់ស្ថាប័នអារឿងហ៊ុនសែនចូលទូទុំនៃសកលចាញ់មកប្រតិកម្មគ្រប់គ្នាតែពួកឯងនៅពេលដែលគេយកទឹកដីយកកោះពួកឯងអត់មានចាញ់មកប្រតិកម្មទេហ៎មកជាមួយបាក់ឆាំងរិះគន់ឯងចាញ់មកប្រតិកម្មតើខួរក្បាលពួកឯងសាងមកពីអីមើលខ្ញុំសួរបើអារឿងមរណៈអូអត់សោះបើទៅអារឿងជាតិអធិបតេយ្យភាពមរណភាពទឹកដីយើងនេះពួកអស់លោកមិនជួយគិតទេគិតតែបិចេញវីដេអូត្រោពងហ៊ុនសែនលើកជើងហ៊ុនសែនហេតុចុះបើហ៊ុនសែនងប់ពួកឯងទៅងប់តាមហ៊ុនសែនឯអប់ហ៎ហ៊ុនសែនកាត់4ខែឲ្យទៅយួនក៏ពួកឯងលើកជើងហ៊ុនសែនដេញឲ្យទៅមើលព្រំដែនក៏ពួកឯងទៅប៉ុន្តែឯអត់ដឹងថាយួនយោដីប្រមាណផងនឹងដល់គេនិយាយអាដឹកគោទៅមើលកុនទៅមើលអាខោណៃខាងគេហ៎ពួកឯងមានខួរអត់ហ៎មិនដឹងថាខួរពួកឯងសាងមកពីអីហ៎ហេតុអ្វីពួកឯងខួរខ្លួនជាមនុស្សបែរជាខួរសត្វទៅចឹងណាខ្ញុំសូមប្រើពាក្យអាសរោះឆ្កែនៅពេលដែលគេជក់មនុស្សចម្លៃចូលផ្ទះវាព្រੂវាក៏ហឹមដាក់នៅពេលគេប្រមូលយកទ្រព្យសម្បត្តិចេញពីផ្ទះរបស់ម្ចាស់វានឹងក៏វាព្រੂវាផ្ដោតជាសញ្ញាឲ្យអ្នកដតីគេដឹងដែរឲ្យម្ចាស់ដឹងដែរប៉ុន្តែពួកឯងនេះយួនយករ៉ែចិនដាក់កងទ័ពនៅនេះនៅកោះរៀមចិនក៏យករ៉ែយួនកាប់ឈើអស់
ពួកឯងមិនហ៊ាននិយាយពួកឯងមិនហ៊ានភូសម៉ានថាណាអូសម្ដេចគ្រប់គ្រងសម្ដេចណាប្រឆាំងពួកជ្រុលនិយមនៅក្រៅប្រទេសពួកប្រឆាំងនឹងវាធ្វើអីឯងខ្លះហាពួកប្រឆាំងនឹងវាយកទឹកដីទៅបំផ្លាញហត់អ្នកប្រឆាំងហ្នឹងណាសំរាក់ស៊ីនកាប់តាមឈើវាអស់ហត់សំរាក់ស៊ីនទៅបង្កើតក្រុមឆោបបោកនៅក្នុងទឹកដីកម្ពុជាហត់ទៅលាក់ទុកក្រុមអក្រជនហត់បានជាពួកឯងមិនចេញមកកាប់មុខឯងគាត់ត្រូវតែងងើលអញ្ចឹងណាហ៊ានធ្វើខួគិតមើលខ្ញុំផ្ដាំទៅពួកអាខួបកងឯងទាំងអស់គ្នានៅពេលដែលយួនហើយនឹងថៃវាយកទឹកដីយើងពុះហែកចែកគ្នាកុំសង្ឃឹមថាពួកក្បាលពួកឯងនឹងវានៅបានសុខណាប្រាក់តាមធំកុំសង្ឃឹមថាក្បាលពួកឯងនឹងរស់នៅបានសុខក្រោមការគ្រប់គ្រងរបស់គេពួកអង្គួតចាញ់មកលើកជើងអត់បានអារើបានការលើកជើងអាវែកយ៉ាចាចុះពួកឯងមិនគិតវែកយ៉ាលើកោះគុំនេះបើថាមិនហ៊ានជាមួយយួនបើថាយួនជាចង្វាយរបស់ពួកឯងបោះមេពួកឯងឯងមិនហ៊ាននិយាយឯងនិយាយពីរឿងកោះគុំនេះមើលហេពួកឯងមិនហ៊ាននិយាយទេពួកម៉ែពួកឯងនឹងខកខិតជាមួយគេលោកអ៊ំស្មាញ់ធនធានធម្មជាតិនៅក្នុងដែនសមុទ្រកម្ពុជានឹងចែកលួយគ្នាដើម្បីយកមកពង្រឹងអំណាចម៉ែពូលោកអស់លោកឯងអាចោលក្បត់ជាធំសែនហ្នឹងអស់អីអស់អាណាយកដែនទឹកដែនគោកឲ្យយកទៅសំខាន់កុំឲ្យយកអំណាចវាកុំអស់អំណាចនឹងបាក់ពួកវាបាត់បងឯងចង់គេធ្វើបាបចង់គេយកដីកោះដីគោកអីរបស់កម្ពុជាយើងយកចុះវាអត់ខ្វល់ទេកោតពួកអស់លោកចេះគាំទ្រកាត់ដែរណាចេះគាំទ្រកាត់ដែរនឹងគ្រូក្បាលសាងមកពីអីណាខ្ញុំនិយាយតាមត្រូវបងប្អូនជំនឿយើងមើលតែស្ងាត់ឆាឆឹងថៃលើកតបយកកោះគុកណាអត់មានតតវ៉ាដោយការប្រតិកម្មប្រែប្រែវិហារមើលបងជំនឿណាថៃបញ្ញាប្រកាសពេកបើថៃប្រកាស2027បោះឆ្នោតណាត្រូវហ៊ុនសែនបញ្ចេញកងតបដោយការប្រតិកម្មប្រែវិហារទីបាត់ហើយខ្ញុំជឿចឹងហ្មងប៉ុន្តែនេះនៅឆ្ងាយបោះឆ្នោតពេកថៃគេបញ្ញាពេកបើធំតែ2ឆ្នាំទៀតវិញហ៊ុនសែនស្នះឆ្នោតភ្លុទឹកភ្លុដីទៀតណាដល់ចឹងតែឃើញវាអត់បញ្ចេញកងទ័ពហើយគ្រាន់តែអ្នកប្រជាធិបតេយ្យលោកប្រធានសំរងស៊ីប្រកាសចូលស្រុកអាចោលក្បត់ជាហ៊ុនសែនសាប M21ត្រៀមបាញ់កំទេចគ្រាន់តែពលរដ្ឋមិនគ្រប់គ្រង CLB ប្រកាសធ្វើបាតកម្មទៅមុខវិញដែលបង្កើតព្រឹត្តិការណ៍ដល់ខ្លួនឯងនោះទៅច្រឡាត់កងទ័ពសាប់ដាច់ងាបដូរដាច់ហើយចុះពួកហែងគេយកដីនេះពួកហែងមិនគិតផ្ដាច់ងាខ្លះមើលមកអាមេទ័ពនៅស្រុកខ្មែរមិនក៏មិនអត់បានមកចេញនិយាយអញ្ចឹងអត់ប្រតិកម្មអញ្ចឹងបានតែជាមួយជាតិសាសន៍ខ្លួនឯងបានតែជាមួយខ្មែរដូចគ្នាជា
មួយពលរដ្ឋខ្លួនឯងវិញអូបាញ់ទុំទាំងទុំទាំងអូជាមួយអ្នកជាតិថាតៃជាមួយបកប្រឆាំងវិញអូសិតតែប្រាស់ប្រាស់ប្រព័ន្ធតឡាការតាមគំទឹកអាហ្នឹងគេផ្សះស្ញះស្ញះស្ញះទៅស្ញះមកគេយកដីគេយកកោះយូរយូរទៅយើងអស់ហើយនៅបងប្អូនបងប្អូនជាពលរដ្ឋខ្មែរពេលវេលាដល់ហើយយើងមិនអាចទុកអាតកោក្បត់ជាតិនឹងបានទេណាដល់សម្លឹងឃើញនៅការវិនិច្ឆ័យកម្មណាបាត់បង់ទឹកដីបានលោកប្រធានសំរងស៊ីនេះទៅប្រកាសចរណាតស៊ូដើម្បីរំដោះជាតិណាឃើញខ្ញុំគាំទ្រហើយបើបងប្អូននៅបន្តទុកឲ្យអាពូជដេរឆាននឹងបន្តដឹកនាំបងប្អូនណាអាកើតទៅយកអាលិចក៏យកតើយើងទៅសង្ឃឹមអីយើងទៅសង្ឃឹមអីទៅសង្ឃឹមពូជវាហ្នឹងអាយួនកលព្រមតានយកដីរាប់សិបគីឡូក៏មិនមួតថៃយកដែនកោះក៏មិនមួតតែបែរជាមួតអាណាប្រឆាំងអញអាណាហ៊ីកូនអញអញវាយចាប់ដាក់គុកអញប្រើកម្លាំងប្រដាប់អាវុធវាយបង្ក្រាបតើយើងទៅសង្ឃឹមទុកវាដឹកនាំចឹងទៀតអីបងប្អូនជំទាវបងប្អូនចង់ទុកអាមនុស្សអត់ប្រយោជន៍ដឹកនាំទេដឹកនាំចេះតែបំផ្លាញជាតិហើយឃើញថ្មីថ្មីនេះឆ្លើយតបជាមួយនឹងចេមសុកថាចេមសុកក៏ប៉ិនរីគុណអាមន្ត្រីក្រសួងទាំងអស់អញ្ជើញមកឡាយនៅស្រុកខ្មែរអត់មានអ្នកណាធ្វើអីអាតំណើបហើយក៏បន្សល់ទៅឲ្យហីម៉ែណាទាំងឪទាំងកូនឡើងដឹកនាំប្រទេសចេះតែបន្សល់ភូតភរកុហកហ្មងណាហើយមិនបាច់ឲ្យចេមសុកនិយាយទេមិនបាច់ហៅចេមសុកទេណាបើកទៅឲ្យពលរដ្ឋនិយាយនៅក្នុងប្រទេសហ្នឹងទៅបើកសិតឲ្យពលរដ្ឋនិយាយទៅវាដឹងសខ្មៅហើយតែវាពិតមិនពិតមិនមែនតែបំបិតសិតពលរដ្ឋកុំឲ្យនិយាយស្ដីទេគ្រាន់និយាយរឿងយល់អន្តោប្រវេសន៍ឲ្យចាប់គេដាក់គុកចុះតម្រាំឲ្យឲ្យគេតម្លាយទៀតឲ្យទៅមិនទៅហើយមិនសម្លាប់គេហ่าដូចកែម្លៃហ្នឹងហ่าគ្រាន់តែកែម្លៃវិភាគរឿងអអអបញ្ហាជនអន្តោប្រវេសន៍បញ្ហារឿងដី39ឆ្នាំនឹងលាតត្បាងពីចំនួនគ្រួសារតកោហ៊ុនហែងសម្រាប់កែមលៃចុះតម្រង់ឲ្យចេមសុកតឡាយអានេះមិនខុសពីហែងចាប់ចេមសុកឲ្យទៅនិយាយអឃើញគោថាកបៃទៅឃើញកបៃថាគោឃើញសេះថាតំបីទៅអានឹងយុទ្ធសាស្ត្រពួកកុំនេះពួកហែងបដិកម្មអញ្ចឹងដល់គេរីកូនយើង4ខែទេហ៎ហើយថាបើខ្លាចបាត់ដីឲ្យពលរដ្ឋទៅមើលហើយដឹកនាំតែគ្នាពួកឯងទៅមើលប៉ុន្តែហ៊ានឲ្យមន្ត្រីអង្គការសង្គមស៊ីវិលដឹកនាំយុវជនទៅមើលអត់ឬក៏គណៈបកប្រឆាំងទៅមើលអត់គ្រាន់តែរងឈុនទៅធ្វើបុណ្យភ្ជុំបុណ្យកាន់បាននៅវត្តបាក់ណាមកឲ្យបញ្ជូនកម្លាំងស៊ីវិលទាំងឯកស្ថានទៅឃ្លាំមើលចាំត្រៀមចាប់រងឈុនចុះតម្រាំឲ្យចេញសឹកម្លាយឃើញបងប្អូនដូចគ្រូសុនរាគាត់និយាយហ៊ុនបោកសែនស្មាងបោកអ្វីៗដែលហ៊ុនសែន
ឲ្យយើងឃើញគឺជាការបោកប្រាស់ហ្មងណាបងប្អូនមើលទៅខ្ញុំគ្រាន់តែនិយាយរ៉ៃរ៉ាប្រាប់បងប្អូនប៉ុណ្្នឹងទេណាតើយើងទៅសង្ឃឹមអីទេបងប្អូនជំនឿយើងទៅសង្ឃឹមហ៊ុនសែនធ្វើអីណាអញ្ចឹងពេលវេលានេះអ្នកប្រជាធិបតេយ្យទាំងអស់ដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យខ្ញុំសំណពោបងហើយបើអស់លោកណាខឹងខឹងទៅសុំកុំវែកញែករឿងអត់ប្រយោជន៍វែកញែករឿងមរណភាពទឹកដីយើងណាបងប្អូនមើលទៅអាមេអត់យើងទៅពឹងអាអានយុរដ្ឋត្រីទាំងអង្គនោះវាធ្វើអីយើងទៅផ្ដោះក្តីសង្ឃឹមទំនុកចិត្តលើពួកវាយ៉ាងម៉េចបើគេលើកទ័ពដាក់លើកោះយើងហើយគេយកកោះយើងគេអភិវឌ្ឍហើយវាមិនហ៊ានក្អកមិនហ៊ានផោមហ្នឹងហើយតើសង្ឃឹមលើអាអង្គនោះម៉េចមើលបងប្អូនកោះគប់ហ្នឹងណាវាដូចនឹងកោះត្រល់អញ្ចឹងបងប្អូនជំនឿវាដឹងកោះត្រង់ចាំដល់បាត់បានបងប្អូនហ្នឹងស្រាយហាសំណោះហាឥឡូវវាមិនទាន់បានហើយយើងអាចតវ៉ាបានឥឡូវបងប្អូនជួយរួមជាតិត្រូវតែចាញ់ស្នើឲ្យអាតកោពូក្បោះជាតិហ្នឹងបញ្ចេញតបហើយដាក់ពាក្យប្តឹងទៅអង្គការសហជីវជាតិទៅតុលាការត្រង់ណាអីណាឲ្យទាញផែនទីដែលបរាំងគូឲ្យយើងដែលសម្ដេចបកូនណានរោត្តមសីហនុដំកល់នៅលើអង្គការសហជីវជាតិឬមួយក៏ហ៊ុនសែនមិនហ៊ានបងប្អូនជនជាតិបើយើងសិក្សាចំណុច2ហ្នឹងតើវាចំណេញមកខ្មែរយើងមិនខ្មែរថៃធ្វើក្នុងត្រង់ចំណុចហ្នឹងបើហ៊ុនសែនហ៊ានលាតត្រដាងផែនទីដែលកម្ពុជាដំកល់នៅអង្គការសហជីវជាតិក្រោមព្រះបាទនរោត្តមសីហនុវានឹងលាតត្រដាងការពុតទាំងអស់ដីខ្មែរប៉ុន្មានបាត់ទៅយួនប៉ុន្មានបាត់ទៅថៃប៉ុន្មានវានឹងដឹងទាំងអស់ហើយអ្នកណាគេដែលកាត់ទៅឲ្យខ្ញុំចាំកាលខ្ញុំដូចជាចាំមកដូចជានេះយោងតាមភេកអាយដាមអ៊ំសំអាងណានៅពេលដែលដូចជាឆ្នាំ1900ប្រហែលហ៊ុនសែនប្តឹងទៅថៃណារឿងដែនទឹកថៃឆ្លើយតបទៅវិញមុននឹងតវ៉ាជាមួយនឹងថៃទៅតវ៉ាជាមួយយួនដែលហ៊ុនសែនចុះហត្ថលេខានៅឆ្នាំ1985 86 87 88នៅក្រោមការគ្រប់គ្រងរបស់យួននោះហ៊ុនសែនចុះហត្ថលេខាប្រកាសដែនទឹកនឹងទៅឲ្យយួននៅពេលនឹងថៃថាឲ្យទៅតវ៉ាជាមួយយួនផងហ៊ុនសែនស្ងាត់ឈឹងបាត់ឈឹងណាហ៊ុនសែនបាត់ឆឹងឃើញអញ្ចឹងបើហ៊ុនសែនយកពាក្យបណ្ដឹងនឹងប្តឹងថៃហើយប្តឹងយួនទៀតកោះត្រល់របស់យើងណាកោះក្រចកសែករបស់យើងណាកោះគុករបស់យើងណាយើងអត់បាត់ទេណាអត់មានអីប្របាក់ទេហើយអត់មានប្រទេសណាទៅលើកទ័ពដូចកាលពីមុនដូចកាលសម័យបបាអង្គឌួងគេលើកទ័ពបវៃដូចសម័យមុនមុនគេលើកទ័ពបបស្លៀមពៀនយើងទេអត់ទេឥឡូវបើយើងយកទៅប្តឹងទៅអង្គការសហជីវជាតិប្រទេសដែលជុំវិញយើងខ្លួនយើងដែលសិតជាមហាអំណាចយោធាមានខ្លាំងជាងនេះគេលើកទ័ពចូលទឹកដីកម្ពុជាយើងណាមិនមែនដោយអ៊ុយក្រែនណា
No មិនមែនដូចអ៊ីស្រាអែលនឹងអត់លីបងណាយើងមានកិច្ចព្រមព្រៀង23ដុល្លារក្រុងប៉ារីណាបើអាតកោក្បត់ជាតិទឹកអើកង្កូលវាស្នេហាជាតិពិតប្រាកដបើអើធ្លាប់ការលើកកាន់អំណាចថាមិនឲ្យបាត់ដីខ្មែរសំបី1មីលីម៉ែត្រណាអាចោលប្រេក1ចាំពីដល់បងប្អូនគេពាក់ឯកស្ថានយោធាខ្ញុំមិនឲ្យបាត់បង់ទឹកដីកម្ពុជាសំបី1មីលីម៉ែត្របងប្អូនចូលរកវីដេអូណាឥឡូវឃើញគេយកកោះគុកឆ្នាំតឈឹងអត់ហ៊ានចេញក្អកតែបើពលរដ្ឋតវ៉ាណាបញ្ចេញកងទ័ពបញ្ចេញ PM បលីទាហានបើតប្លន់ដីពលរដ្ឋបញ្ចេញគ្រប់ទាំងអស់ណាបញ្ចេញគ្រប់ទាំងអស់តការពារតវ៉ៃធ្វើបាបពលរដ្ឋហើយខ្លាំងណាស់ដល់ជាមួយជាតិសាសន៍ខ្លួនឯងនឹងវាអន់ណាបងប្អូនណាវាអន់មែនទែនត្រង់ចំណុចហ្នឹងវាអន់ជាងសត្វទៅទៀតណាវាអន់មែនទែនអញ្ចឹងមកខ្ញុំពៀវនេះបងប្អូនជួយនំជាតិចូលមើលផេកអាដាមអ៊ុំសំអានវាយឈ្មោះអ៊ុំសំអានចាញ់ហើយអាដាមអ៊ុំសំអានគាត់ជំនាញខាងព្រំដែនណាតំណាងរាជគណៈបកសង្គ្រោះជាតិនៅខេត្តសៀមរាបហើយគាត់ធ្លាប់ជាប់ពន្ធនាគារដោយសាររឿងព្រំដែនហ្នឹងណាសួរទៅចូលមើលផេករបស់គាត់នឹងដឹងការប៉ិតណាគុំទៅវេកញ៉ែរឿងអត់បានការគុំទៅចាប់អារម្មណ៍រឿងគេលួចក្បាលបងប្អូនឡើយចាប់អារម្មណ៍រឿងដែលហ៊ុនសែនប្រកាសឲ្យហ៊ុនសែនបង្កើតទៅបង្កើតមកចាប់អារម្មណ៍ទៅវិញមកអាកលិចទៅយកអាកើតទៅយកបងប្អូនខ្លាចជាជនជាតិភាគតិចនៅលើទឹកដីកំណើតខ្លួនឯងដោយមិនដឹងខ្លួននៅថ្ងៃណាមួយក្នុងពេលដល់ខ្លួនខាងមុខនេះបងប្អូនជំនឿបងប្អូនចាប់អារម្មណ៍ទៅណាហេតុអ្វីបងប្អូនមិនចាប់អារម្មណ៍បងប្អូននៅតែបន្តធ្វើរឿងអត់បានការគិតតាមតាមរឿងអត់បានការហ្នឹងហើយអ្នកប្រជាធិបតេយ្យហ្នឹងក៏ចឹងដែរណាពេលវេលានេះគឺពេលវេលាអីណាហើយបើមិនរួមគ្នាសាមគ្គីគ្នាគិតថាស្អប់ហ៊ុនសែនស្អប់ប្រជាជនតែយកគោលនយោបាយប្រជាជនមកកំទេចគ្នាឯងវាស្គួតសុតហើយខ្ញុំនិយាយថ្ងៃនេះប្រហែលជាប៉ះពាល់ដល់អស់លោកមួយចំនួនដែរណាគេខឹងនិយាយស្អប់តែខ្ញុំចិត្តចិត្តនិយាយការពិតហើយខ្ញុំនិយាយមិនមែនការពារបានផលប្រយោជន៍ពីបុគ្គលណាឃើញខុសថាខុសឃើញត្រូវថាត្រូវណាបញ្ឈប់ទៅណាអស់លោកឲ្យតាំងខ្លួនជាអ្នកប្រជាធិបតេយ្យបើយើងអ្នកប្រជាធិបតេយ្យពិតប្រាកដដំកល់ផលប្រយោជន៍ជាតិធំណាវែកញែកដាច់រឿងបុគ្គលនិងរឿងជាតិឲ្យដាច់ពីគ្នាគ្រប់ត្រួតសំរងស៊ីចូលមើលវិស័យអាស៊ីសេរីឲ្យដាច់សម្ភារលោកប្រធានសំរងស៊ីប្រហែលខែមុននេះអត់ទាន់ដល់មួយអាទិត្យទេបើកមើលខ្លឹមសារពីដើមរហូតដល់ចប់ហើយលោកប្រធានបកស្រាយមិនខ្លះណាកុំបានតែស្រ័យថាខ្ញុំសំរងស៊ីញុំសំរងស៊ីញុំតែពភ្លឺអត់មានមើលគោអត់មានមើលគោចំហសំរងស៊ីហ្នឹងណាសំរងស៊ីញុំបន្តែទុកផ្លូវក្រោយទៅចរចាមួយហ៊ុនសែនណាដើម្បីកេងយកផលប្រយោជន៍អត់មានមើលលោកប្រធានសំរងស៊ីសោះច្បាស់ថាល្មមឈប់ស្រ័យអាពាកអញ្ចឹងទៅរឿងជាតិយើងសាសនាទៅណាទោះបីយើងអត់ត្រូវជាមួយអ្នកណាយើងធ្វើនយោបាយជាមួយអ្នកផ្សេងអត់ពេញចិត្តទូទុំនៃសកម្មនៅឲ្យស្ងៀមនៅឲ្យនឹងអត់ពេញចិត្តអ្នកណានៅឲ្យនឹងត
ទៅធ្វើជាមួយអ្នកផ្សេងកុំអត់ពេញចិត្តអ្នកនេះហើយតែកំតិចអ្នកហ្នឹងទៅបោះហាក់គេអ្នកហ្នឹងអត់ចំណាញ់ឯដល់យើងទេវាអត់មានបានផលប្រយោជន៍ដល់អ្នកជាតាបតៃទេណាខ្ញុំនិយាយតាមផងបើឃើញគេល្បីយើងទៅរកចំណាច់ធ្វើមិនអត់ល្បីដូចគេប្រមូលអត់ល្បីបងប្អូនមើលទៅដូចក្រុមហ៊ុន Elon Musk ហ្នឹងគេមានឡានបើកដល់ដល់ថាមពលព្រះអាទិត្យឡានបើកដល់ខ្លួនឯងហើយចុះក្រុមហ៊ុនជប៉ុន Toyota Honda ហ្នឹងគេទៅចំណាញ់គេទៅកំតិចដែរអត់គេមានតែខំប្រើការស្រាវជ្រាវបន្ថែមហើយឯងនេះគេអត់មានស្រាវជ្រាវបន្ថែមអត់មានយល់ព័ត៌មានថ្មីគេអូមូលហេតុចាប់កំហុសគេវាយគេអានោះវាស្គួតសុទ្ធមានលំមឈប់ទៅណាលំមមិនឈប់អត់ត្រង់ចំណាញ់ហ្នឹងទៅងាកមកចាប់ដៃគ្នាសាមគ្គីធ្វើដើម្បីជាតិទៅណាទោះក្នុងតម្លៃណាក៏ដោយណាហើយខ្ញុំនិយាយអត់មានបានអីពីខាងណាខាងនេះទេបាទតែមកគេស្អប់ប៉ុន្តែវាធំនឹងអត់បាននៅទង្វើដែលអស់លោកមួយចំនួនដែលចេញមកប្រភ្លឺអញ្ចឹងណាណាហើយបេតាខ្ញុំសុំបងទៀតកុំបញ្ឈប់អារឿងពោះអាលោកក្បាលនោះឈប់វិញហ្នឹងទៅណាខ្ញុំនិយាយតាមត្រង់ក្នុងការឡាយនេះក្នុងផេកណាក៏ដោយបើសិនណាដាក់ពួកលោកក្បាលនឹងចូលមកទៀតខ្ញុំប្រហែលជា unfriend ចឹងណាខ្ញុំមកនៅទេខ្ញុំមកចូលចិត្តទេវាញ៉ែញ៉ៃវាស្មុកស្មាញគ្រូក្បាលគិតអត់ចឹងគិតថាអានេះលោកក្បាលអានោះលោកក្បាលក៏លៀបពណ៌គ្នាទៅវិញមកអាណាលោកលោកទៅឲ្យវានៅស្ងៀមពលរដ្ឋខ្មែរដឹងហើយណាពលរដ្ឋខ្មែរលោកដឹងច្បាស់ណាសូមមើលធីសវណ្ណថាប៉ៃប៉ៃលីងអីហ្នឹងលីចាន់បតៃសួរទៅមើលពលរដ្ឋគាំទ្រទៀតអត់អត់មានអ្នកណាគាំទ្រទៀតទេវាអស់ហើយវាទៅដល់ឯងកុំប្រមូលព្យាយាមប្រមូលពួកវាបើចង់ប្រមូលណាប្រមូលឬហ៊ុនសែនអត់ចេញតបតការពីដែនដីដែនកោះយកអាហ្នឹងមកនិយាយបានវាល្អណាគុំគិតថាប្រមូលរឿងអត់បានការអរឹងអត់ប្រយោជន៍វាអត់មានចំណេញទេដល់ជាតិណាខ្ញុំនិយាយតាមត្រង់បងប្អូនជំនឿជាតិវាអត់ចំណេញទេបើបងប្អូនតម្កល់ផលប្រយោជន៍ជាតិធំជាងចូលរួមការពារជាតិរបស់គ្នាណាទោះបីអស់លោកមកពីបកនយោបាយខាងណាក៏ដោយមិនពេញចិត្តតាក់ណាក៏ដោយពេលវេលានេះគឺជាពេលវេលាដែលយើងសាមគ្គីគ្នាណាអស់លោកសាមគ្គីចង្កឹះមួយបាច់គេកាច់បាក់ឯតែបើអស់លោកក៏បាត់បាយគេកាច់បាក់ឯណាសាមគ្គីគ្នាមកដើម្បីសង្គ្រោះជាតិយើងណាហើយបើអស់លោកមិនពេញចិត្តបាក់ណាអាចចូលរួមជាមួយនឹងចលនាតស៊ូដើម្បីរំដោះជាតិរបស់លោកប្រធានសំរងស៊ីនេះណាបើអស់លោកមិនពេញចិត្តបុគ្គលណាក៏ដោយយើងចូលរួមជាមួយលោកប្រធានមកហើយវិញលោកប្រធានកាន់តែចាស់ហើយហើយបើលោកកាន់តែចាស់ហើយទៅវិញលោកមិនចូលរិវត្តឈប់គិតពីរឿងជាតិទៅដោយសារលោកឃើញទុក្ខលំបាករបស់ពលរដ្ឋខ្មែរហើយលោកឃើញពីហានិភ័យខ្ពស់ហ่าរឿងការបាត់បង់ទឹកដីយើងនេះហើយបើលោកបោះបង់លោកបញ្ឈប់ថំហ្នឹងតាទឹកដីយើងវាវាសល់ប៉ុណ្្នឹងឯងលោកនៅប្រឆាំងនៅសល់នៅតែហ៊ុនសែនលួចកាត់ទៅឲ្យគេចុះតម្រាំថ្ងៃណាមួយលោកប្រធានសំរងស៊ីគាត់លោកប្រកាសឈប់ប្រឆាំងហើយលោកលែងខ្វាយខ្វល់ចឹងមិនបានដៃហ៊ុនសែនហើយបើអស់លោកគិតអ្វីគ្នាឯងហ្នឹងអញ្ចឹងតោះលោកប្រធានសំរងស៊ីគាត់នៅមានកម្លាំងមាំមួនណាវ័យគាត់ប្រកាន់តែច្រើនដែរយើងចូលរួមជាមួយគាត់មកណាមនុស្សយើងវិវត្តទៅមុខហ្នឹងវាអត់មានវិវត្តថយក្រោយទេច
ូលរួមជាមួយគាត់មកធ្វើដើម្បីជាតិទាំងអស់គ្នាណាមុននឹងអស់លោកលាចាកលោកទៅវិញគួរតែធ្វើឲ្យផលប្រយោជន៍វិញដើម្បីជាតិដូចខ្ញុំអញ្ចឹងអាយុ36ឆ្នាំហើយណារួមមិនបានទៅមុខប្រហែលឆ្នាំទៀតទេខ្ញុំនិយាយតាមគាត់មិនថាប្រហែលទេមិនបានទៅមុខមិនបាន100ឆ្នាំឬក៏50ឆ្នាំទៅមុខទៀតវាមើលឃើញទេអញ្ចឹងយើងគួរតែធ្វើឲ្យតែយើងមើលឃើញដល់ថ្ងៃនេះជាពិសេសរឿងជាតិរដ្ឋបតីភាពជាតិមរណភាពទឹកដីយើងចូលរួមធ្វើទៅកុំឲ្យងាត់ទៅបានធ្វើអីសោះកុំឲ្យក្មេងចំនួនខ້ອຍគេដៀលថាអាចចាស់ចំនួនមុនវាអត់ចេះការពារទឹកដីទៅធ្វើឲ្យបោះទេយកដីបាក់ទៅធ្វើឲ្យបោះទេមកគ្រប់គ្រងតាអាណានិគមឃើញទេយើងទៅក្មេងចំនួនខ້ອຍវាបន្ទោសយើងគាត់ទៅការពារប៉ុណ្ណឹងបានថាបពាក់បរោះយើងអអសម័យវាបានអង្គឌួងទៅវាបាក់ទុបទល់វាអត់មានបច្ចេកវិទ្យាជឿនលឿនអត់មានកិច្ចព្រមព្រៀងអត់មានអន្តរជាតិទទួលស្គាល់ឥឡូវនេះ23ដុល្លារក៏មានផែនទីរបស់កងអង្គការសហជីវិតក៏មានហើយតើវិញយើងមិនចូលរួមការពារបងប្អូនទាំងតើការពារមែនកងតបយើងខ្សោយសម័យនេះហើយគឺអត់ប្រើប្រាស់កម្លាំងបាយទេបើចិនបើគេប្រើប្រាស់កម្លាំងបាយបានណាមើលដូចចិនដែនសមុទ្រចិនខាងត្បូងចិនយកលេបយកបាត់ស្រួលបាត់ហើយណាកម្លាំងតបចិនក៏ខ្លាំងដែរប៉ុន្តែយកវាមិនកើតណាដូចរុស្ស៊ីអញ្ចឹងយកអ៊ុយក្រែនវាយពឹងពឹងឥឡូវរុស្ស៊ីមិនអាមហាអំណាចទៅវាយអ៊ុយក្រែនលើមិនវេទនីចង់ងាប់នោះតនកម្មអន្តរជាតិពាត់ជុំវិញទាំងអស់ទ្រព្យសម្បត្តិតែហ្វូទីននឹងមានប្រមាណណាគេបកកក់យកអស់ហ่ะមកឲ្យទៅអ៊ុយក្រែនវិញហ៎ហើយអានឹងកំអាងខ្លួនមហាអំណាចកងទ័ពខ្លាំងមានសម្ភារវុធអមមកជន់អាតូតាជុំវាអត់បានទេដូចអ៊ីស្រាអែលវាយពូលីបង់ហ៎ឥឡូវវាបាក់សេដ្ឋកិច្ចអ៊ីស្រាអែលមកខ្លួនណាដើម្បីរស់ខ្មែរទាំងអស់ត្រូវតែចូលរួមចលនាជាមួយលោកប្រធានបាទធំធៅត្រូវតែចូលរួមជាមួយលោកប្រធានសំរងស៊ីណាអស់លោកគាត់ត្រូវប៉ាណាក៏ដោយខ្ញុំនិយាយជាអរារឹកជាមកបើអស់លោកជាអ្នកប្រជាធិបតេយ្យណាហើយស្ដាប់លោកប្រធានក្នុងការសម្ភាសជាមួយវិទ្យុអាស៊ីសេរីអ្នកនៅក្នុងប្រទេសសង្ងំទុកក្នុងចិត្តណាទុកក្នុងចាត់ជើងគោដៅយើងជាអ្វីទុកឲ្យនឹងណាចាំពេលវេលាមួយហុចទៅឲ្យយើងក្តឹងណាហើយយើងបាច់ស្ងល់ទេយើងចលនាអ្នកវិជាថាបតៃរបស់លោកជំទាវមូសុហួរលោកប្រធានបានបញ្ជាក់ឲ្យតាស្ដាប់ផងណាផ្ញើជូនទៅអស់លោកដែលមិនបានស្ដាប់ក្នុងការ live ផ្ទាល់ជាអាស៊ីសេរីខ្ញុំក៏អត់បានស្ដាប់ live ផ្ទាល់ជាអាស៊ីសេរីខ្ញុំបើក YouTube ស្ដាប់ណាជាមើលតាម YouTube ទេស្ដាប់ទៅលោកប្រធានថាវាតមួយទេណាវារួមគ្នាតមួយទេណាអត់អីណាទៅបាក់យល់ទេតមួយទេអញ្ចឹងបងប្អូនមិនបាច់ទៅឆ្ងល់ច្រើនទេណាត្រង់ទៅអញ្ចឹងច្បាស់ខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតពុកម៉ែបងប្អូនលោកយាយលោកតាយើងត្រូវចូលរួមការពារជាតិជាងទាំងអស់គ្នា
បើបងប្អូនមិនចូលរួមទេគិតតែតាមដានរឿងអត់បានការណាឥឡូវនេះបងប្អូនសុបាយអ៊ំទូងណាបនជាតិខ្ញុំមិនហាមគាត់ឲ្យបងប្អូនមិនសុបាយទេណាឃើញក្នុងបណ្ដាញសង្គម TikTok បោះហោះរូបទូករូបអីបងប្អូនសុបាយឲ្យគិតពីរឿងជាតិផងកុំសុបាយឲ្យព្រួយគិតពីរឿងជាតិណាហើយអ្នកវេទនីអ្នកណាគឺបងប្អូនហ្នឹងបើអស់ទឹកដីគេដាក់ណានិគមលើយើងអ្នកណាវេទនីគឺខ្មែរនឹងប្រទេសហ្នឹងមិនមែនតែអាមេរិកវេទនីមិនមែនអ្នកនៅជប៉ុនទៅវេទនីទេអាអ្នកនៅខ្មែរនឹងវេទនីហើយបើសុបាយផ្លេចខ្លួនបើសុបាយផ្លេចគិតពីរឿងជាតិអ្នកដែលវេទនីគឺបងប្អូនក្នុងប្រទេសនឹងហើយណាមិនមែនហ៊ុនសែននឹងវេទនីហ៊ុនសែនណាតកោហ៊ុនណាគេតែងសញ្ជាតិនៅក្រៅប្រទេសរឿងគ្រួសារសំខាន់ជាងជាតិជាតិនឹងស្លាប់ជាតិនឹងស្លាប់ហើយប្រទេសនឹងបាត់បង់ពីផែនទីពិភពលោកបាទត្រឹមត្រូវបើប្រទេសយើងវាផែនទីពិភពលោកអត់បាត់ដូចឡាវអត់បាត់ផែនទីពិភពលោកទេប៉ុន្តែនៅក្រោមការគ្រប់គ្រងរបស់គេណាគេធ្វើនៅមណានិគមគេដាក់ណានិគមបែបសម័យថ្មីមើលឡាវទៅអត់ឡាវអត់បាត់ផែនទីពិភពលោកទេប៉ុន្តែនៅក្រោមបញ្ជារបស់បរទេសគេគ្រប់គ្រងបែបអណានិគមថ្មីហើយមកសម័យនេះហើយបើប្រទេសយើងឲ្យគេដាក់អណានិគមបានអាហ្នឹងបាននេះវាឈួតសុតណាឈួតសុតមកត្រង់ហ្នឹងគូសអញ្ចឹងបងប្អូន